ីបំផុតកំពូលតារាសម្ដែងថៃតួនាងច័ន្ទវ៉ាតដែលផ្ទុះក៏ក្រៅក្នុងរឿងបុពេសន្និវាប្រកាសណាត់ជួបតារាល្បីៗនៅរាជធានីភ្នំពេញខណៈដែលជំនួបជាផ្លូវការរវាងតួស្រីនាងច័ន្ទវ៉ាតនិងតារាល្បីៗនៅកម្ពុជានេះត្រូវបានប្រកាសថានឹងប៉ះគ្នានាថ្ងៃទី1ខែកញ្ញាឆ្នាំ2024នេះហើយកំពូលតារាថៃនាងច័ន្ទវ៉ាតនឹងធ្វើរឿងសំខាន់មួយជាមួយតារាខ្មែរក្នុងពេលដែលថ្ងៃនាងមកដល់ក៏នឹងមានតារាល្បីៗនៅកម្ពុជារាប់មិនអស់រងចាំស្វាគមន៍និងត្រៀមធ្វើរឿងសំខាន់មួយនោះរួមគ្នាទីតាំងដែលនាងច័ន្ទវ៉ាតនឹងបង្ហាញខ្លួនកំពុងត្រូវបានគេប្រកាសថាបានចាត់ចែងរៀបចំទទួលនាងនិងតារាល្បីៗកម្ពុជានាជំនួបនោះយ៉ាងម៉ត់ចត់ហើយបើតាមការព្យាករណ៍ទុកការណាត់ជួបរវាងតារាខ្មែរនិងតារាថៃនាដើមខែក្រោយនេះគឺពិតជាដិតដាមអារម្មណ៍ហ្វេនៗឲ្យដិតដាមមិនតិចឡើយជាពិសេសនៅពេលតារាទាំងពីរប្រទេសបានបញ្ចប់បេសកកម្មដែលក្រុងនោះរួមគ្នារួចរាល់យោងតាមការទម្លាយចេញបានលើកឡើងថាទាំងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់យោងតាមការបញ្ជាក់របស់ Page Brew Coffee and Lounge បានបង្ហាញពីវត្តមានតារាល្បីៗជាច្រើនរូបដោយក្នុងនោះក៏មានវត្តមានកំពូលតារាល្បីរបស់ថៃគឺតួស្រីនាងច័ន្ទវ៉ាតដែលសម្ដែងក្នុងរឿងបុពេសន្និវាសដែលធ្វើឲ្យ Fan ផ្ទុះការចាប់អារម្មណ៍ពេញបណ្ដាញសង្គមការបង្ហាញរបស់ Page ផ្លូវការនេះបង្ហាញថាតារាល្បីថៃនាងច័ន្ទវ៉ាតដែលមានឈ្មោះ Lady Brang និងមានវត្តមានមកបើកសម្ពោធហាង Brew Coffee and Lounge ដែលជាហាងបើកថ្មីនៅម្ដុំបឹងកេងកងនាថ្ងៃទី1ខែកញ្ញាឆ្នាំ2024នេះតារាល្បីៗកម្ពុជាច្រើនណាស់ក៏ត្រូវបានបង្ហាញជាផ្លូវការថានឹងមានវត្តមាននៅក្នុងជំនួបជាមួយតារាថៃនាងច័ន្ទវ៉ាតនាថ្ងៃសម្ពោធហាងនេះផងដែរដោយតាមគម្រោងពួកគេនឹងមានការប្រគំតន្ត្រីរួមគ្នាមួយដើម្បីអបអរថ្ងៃបើកសម្ពោធហាងផងនិងដើម្បីបំពេញការគាំទ្ររបស់ Fan ផងតារាល្បីៗកម្ពុជាដែលនឹងប៉ះគ្នាក្នុងថ្ងៃតែមួយដែលតារាថៃនឹងបង្ហាញខ្លួនដែរនោះរួមមានម្ចាស់បត់ Mascara ទឹកភ្នែកលោកខៃដែលជាតារាចម្រៀងយុវវ័យល្បីឈ្មោះតារាសម្ដែងល្បីល្បាញកញ្ញាកូនអានដែលអ្នកណាក៏ស្គាល់ថាគឺជាតួអង្គព្រះថោងដ៏ល្បីនាព្រឹត្តិការណ៍បើក SEA Games នៅកម្ពុជាកន្លងទៅបវរកញ្ញាស្រស់សោភា Miss Universe Cambodia 2019កញ្ញាសំណាងអេលីណាដែលកំពុងក្រុងតំណែងជា Miss Cambodia ពិធីករសម្បូរវោហារស័ព្ទលោកដាវីតដែលអ្នកណាបានស្ដាប់ការអត្ថាធិប្បាយគឺពិតជាផ្ទុះសំណើចនិងលោករ៉េនីដារ៉ាដែលជាតារា TikTok ដ៏ល្បីនិងកំពុងផ្ទុះការតាមដានក្រោយពេលលោកនឹងដៃគូហ៊ានបើកចំហស្នេហាភេទដូចគ្នាក្នុងនោះតារាល្បីៗចាស់ក្មេងផ្សេងទៀតបុគ្គលល្បីៗនៅលើបណ្ដាញសង្គមនិងភ្ញៀវកិត្តិយសដែលត្រូវគេស្គាល់ថាសុទ្ធតែជាបុគ្គលដែលមានមុខមាត់នៅក្នុងសង្គមក៏ត្រូវបានគេដឹងថាបានទទួលការអញ្ជើញឲ្យចូលរួមនៅក្នុងពិធីបើកសម្ពោធដ៏កក្រើកនោះផងដែរនៅលើបណ្ដាញសង្គមកំពុងតែជជែកវែកញែកពីវត្តមានកំពូលតារាសម្ដែងថៃនាងច័ន្ទវ៉ាតនិងតារាល្បីៗរបស់កម្ពុជានាថ្ងៃបើកសម្ពោធហាង Brew Coffee and Lounge នោះកាន់តែខ្លាំងដោយម្នាក់ៗកំពុងតែស្ញប់ស្ញែងនិងម្ចាស់ហាង Brew Coffee and Lounge ដែលហ៊ានចំណាយធ្វើកម្មវិធីសម្ពោធដោយយកសុទ្ធតែតារាល្បីៗឲ្យប៉ះគ្នា
ក្នុងថ្ងៃទម្លាក់ក្រណាត់ក្រហមនោះទៀតផងយោងតាមការប្រកាសហាង Brew Coffee & Lounge នឹងរៀបចំឲ្យមានការប្រគំតន្ត្រីរវាងតារាទាំងពីរប្រទេសនេះរួមគ្នាមួយដើម្បីឲ្យហ្វេនហ្វេននិងភ្ញៀវកិត្តិយសដែលនឹងមានវត្តមានចូលរួមនាថ្ងៃនោះបានកំសាន្តសប្បាយនិងទទួលអារម្មណ៍ប្លែកកញ្ញាលេឌីប្រាំងឬនាងច័ន្ទវ៉ាតនឹងមកច្រៀងនៅថ្ងៃបើកសម្ពោធហាងនោះដោយគេរំពឹងថាពិធីបើកសម្ពោធហាង Brew Coffee & Lounge នៅថ្ងៃទី1ខែកញ្ញានោះនឹងផ្ទុះកក្រើក Fan Fan មិនណយឡើយការប្រគំតន្ត្រីរបស់ពួកគេនឹងចាប់ពីម៉ោង6ល្ងាចតទៅដោយក្រៅពីការសម្ដែងរបស់នាងច័ន្ទវ៉ាតវត្តមានរបស់តារាខ្មែរដែលសុទ្ធតែតារាល្បីៗដូចជាលោកខៃកញ្ញាកូនអានកញ្ញាសំណាងអេលីណាលោករេនីតារានិងលោកដាវីតជាដើមក៏ពិតជាអង្រួនបេះដូងហ្វេនហ្វេនឲ្យពិសេសនៅក្នុងថ្ងៃនោះក្រៅពីតារាល្បីៗនិងភ្ញៀវកិត្តិយសដែលត្រូវបានអញ្ជើញសម្ពោធហាង Brew Coffee & Lounge ក៏នឹងផ្ដល់ឱកាសឲ្យអ្នកគាំទ្រចំនួន100នាក់បានចូលរួមដោយផ្ទាល់នៅក្នុងជំនួបរវាងតារាថៃគឺនាងច័ន្ទវ៉ាតនិងតារាខ្មែរនោះផងដែរដោយហ្វេនហ្វេនគ្រាន់តែចំណាយ10ដុល្លារដើម្បីទិញ Mystery Box ដែលទទួលបានវត្ថុអនុស្សាវរីយ៍ប្រចាំហាងនិងសម្បត្តិចូលរួមមួយសន្លឹកគឺជាការស្រេចព័ត៌មានបន្ថែមក្នុងការទិញ Mystery Box ដើម្បីបានជួបដោយផ្ទាល់ជាមួយតារាជាលក្ខណៈ Meet and Greet នេះហ្វេនហ្វេនអាចទាក់ទងបានតាមរយៈ Facebook Page ផ្លូវការBrew Coffee & Lounge ដែលមានលេខទំនាក់ទំនងស្រាប់ចាប់ពីឥឡូវនេះតទៅដើម្បីក្លាយជាហ្វេនមួយក្នុងចំណោម100នាក់ដែលនឹងមានសិទ្ធិចូលរួមក្នុងព្រឹត្តិការណ៍នេះគួរបញ្ជាក់ផងដែរថាហាង Brew Coffee & Lounge មានទីតាំងនៅផ្ទះលេខ 2A ផ្លូវ370សង្កាត់បឹងកេងកង1រាជធានីភ្នំពេញទីតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់